បើករាជសិស្សគុណខ្មែរគូទី4ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាអូស្ត្រាលីទឹកទី1រ៉ោនពួនបាទទឹកទី1ឡុងអាដាបង្គោលក្រមង្គោលគេទឹកលោតទាត់លើមួយរបស់ឡុងអាដានេះបោះវ៉ាន់ឆ្វេងផត់បាត់បាពីទឹកលោតបោះជង្គង់មួយរបស់ទឹកលោតជង្គង់របស់ឡុងអាដាបាទចូលចាប់លោកកញ្ញាកណ្ដាលយេបបែកប្រគួតបន្តបាទទាត់ចេញពីទឹកលោតទឹកលោតទាត់សងវិញរបស់អាដាបាទណែកាច់ទំលាក់ពីទឹកលោតអូយបាទទឹកលោតនេះគឺមកឆ្ងាញ់របស់គាត់ដែរនេះទាត់ជើងក្រៅមួយចាក់ជង្គង់របស់អាដាទឹកលោតដើរចូលបោះកែងរបស់អាដារកគៀងពីទឹកលោតទាត់ចេញរបស់អាដាកាច់ទំលាក់មួយទៀតពីទឹកលោតអាយ៉ាក្បាច់បដល់ស្រីស្អាតមែនទែននេះចាក់ជង្គង់មួយពីទឹកលោតជង្គង់របស់អាដាកាច់ទំលាក់មួយទៀតនោះបាទបីបាត់ហើយអឺដាវចូលពីអាដាក់ទាត់ជើងក្រៅមួយរបស់អាដាដាក់លោតវាយឆ្វេងអូបោះជង្គង់មួយរបស់អាដាក់កាច់ទម្លាក់មួយទៀតណែកាប់កែងរបស់អាដាជង្គង់របស់អាដាជង្គង់របស់តាក់លោតជង្គង់របស់បែកបាត់ទៅអើយវ៉ាអត់អីទេបាទមិនតិចទេបោះកែងមួយទៀតរបស់អាដាអូកែងមួយទៀតរបស់អាដាទាត់ចេញមួយទៀតរបស់អាដាទាត់ជើងក្រៅមួយទៀតរបស់តាក់លោតបោះកែងរបស់អាដាជង្គង់កែងចាប់កាច់លោកអញ្ញាកដាលបាញ់ញែកបបៃសិនអូប្រគួតបន្តបាទទាត់ជើងក្រៅមួយរបស់តាក់លោតអាដាបោះជង្គង់កែងរបស់អាដាជង្គង់របស់អាដាជង្គង់របស់អាដាតាក់លោតនៅតែដើរចូលវាយឆ្វេងរបស់តាក់លោតតាក់លោតវាយស្ដាំបោះកែងរបស់អាដាអោជង្គង់របស់អាដាកែងរបស់អាដាស្ដាំពីទឹកលោតបត់ផុតកាត់បាត់នេះតើចូលបន្តពីទឹកលោតទឹកលោតទាត់ជើងក្រៅមួយទាត់ជើងក្រៅសងវិញរបស់អាដាវាយស្ដាំរបស់អាដាឆ្វេងពីទឹកលោតអោកែងរបស់អាដាជង្គង់របស់អាដាជង្គង់របស់អាដាកាច់ទម្លាក់មួយទៀតពីទឹកលោតហើយចូលកាប់កែងលើបាំងពីអាដាវាយចូលស្ដាំមួយរបស់តាក់លូនកែងរបស់អាដាជង្គង់របស់អាដាកាច់ទម្លាក់មួយទៀតពីតាក់លូនអយយបាទទាត់ចេញរបស់អាដាអាដាទាត់ចូលបាំងបាទតម្រៃវាយផ្កាមួយរបស់អាដាជង្គង់របស់អាដាតាក់លូនបិទជាប់វាយស្ដាំចូលមួយអូមិញចេញបន្តទៀតអាដាចេញប្លោះលើឬក៏ចេញប្លោះក្រោមតាក់លូនតែជាងក្រោមតែជាងក្រោមពីអាដាតែជាងក្រោមមួយទៀតវាយចូលពោះទឹកមួយរបស់តាក់លូនចូលចាប់លោកអញ្ញាកដាញែកបបែហេបាទប្រគួតបន្តទៀតចប់ចប់ទឹកទី1អេណោរដ្ឋសភាគុណខ្មែរគូទី4ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាអូស្ត្រាលីទឹកទី2រ៉ោន2បាទទឹកទី2តាក់លូតបង្គូក្របង្គូអសិស្រ័យបង្គូគៀវកាច់ពីតាក់លូតបាទលោកអញ្ញាកដាញែកបបែសិនតាក់លូតដើរចូលហើយចូលបោះជង្គង់របស់អាដាឆ្វេងស្ដាំរបស់តាក់លូតជុំស្ដាំរបស់ជង្គង់របស់អាដាជង្គង់របស់តាក់លូតជង្គង់របស់អាដាជង្គង់របស់អាដាជង្គង់របស់អាដាកែកទៀតអើយកែករបស់អាដាបាទលោកអញ្ញាកដាញែកបបៃសិនបាទដើរចូលពីតាក់លូតបាទឆ្វេងពីអាដាអូ
ទាត់ជើងក្រោយបែកមួយចូលពួនទឹករបស់តាក់លូតឆ្វេងស្ដាំរបស់តាក់លូតអាចាក់ជង្គង់របស់តាក់លូតអាចាក់ជង្គង់សងជង្គង់តាក់លូតជង្គង់អាដាសងលោកអញ្ញាកដាយ៉ែបបែកបាទប្រគល់បន្តទៀតបាទឆ្វេងបោះកែងមួយវាយចូលស្ដាំវិញរបស់តាក់លូតចូលស្ដាំទៀតរបស់តាក់លូតបាទឆ្វេងរបស់តាក់លូតដល់ដំរីស្វាយផ្ការបស់អាដាជង្គង់របស់អាដាបាទតាក់លូតអត់ថយទេនៅនឹងដែរស្ដាំផុតបាត់ជង្គង់របស់តាក់ជង្គង់របស់អាដាជង្គង់តាក់លូតជង្គង់អាដាជង្គង់អាដាកាច់ទេទាញទម្លាក់ទៀតជង្គង់បាទលើកខ្ទាស់ជាប់បាត់ទៅហើយបាទដើរចូលពីអាដាដំរីស្វាយផ្ការបស់តាក់លូតវាយសងរបស់អាដាជង្គង់អាដាខ្ទាស់ជង្គង់ចាក់ឆ្វេងចាក់ស្ដាំជង្គង់របស់អាដាអូដើរចូលពីអាដាកែងរបស់អាដាជង្គង់របស់តាក់លូតកែងរបស់តាក់លូតអូទៀតហើយបាទបំរុងបាទកែងបុករត់វាយស្ដាំរបស់តាក់លូតកែងរបស់អាដាជង្គង់របស់អាដាជង្គង់របស់អាដាកែងរបស់អាដាស្ដាំរបស់តាក់ជង្គង់របស់អាដាឆ្វេងរបស់តាក់លូតជង្គង់របស់អាដាអូឆ្វេងស្ដាំរបស់អាដាជង្គង់របស់អាដាកែងរបស់អាដាជង្គង់អាដាកែងរបស់អាដាអីយ៉ាអូជង្គង់របស់អាដាជង្គង់របស់អាដាទៀតស្ដាំរបស់តាក់លូតអីយ៉ាជង្គង់របស់អាដាទាត់ចេញរបស់តាក់លូតកែងរបស់អាដាកែងរបស់តាក់លូតកែងរបស់អាដាអូជង្គង់របស់អាដាទីជង្គង់របស់អាដាទៀតជង្គង់អាដាជង្គង់អាដាស្ដាំរបស់តាក់លូតលោកអាយ៉ាកណាញ៉ែបបៃសិនអើទៅចៅចូលបន្តទៀតទាត់ចេញរបស់តាក់លូតដល់ប្រេងផ្សាយផ្ការបស់អាដាកែងបោះរបស់តាក់លូតកែងរបស់អាដាជង្គង់របស់អាដាទៅទៀតហើយដល់ជង្គង់របស់អាដាតាក់លូតវាយចេញស្វាត់ឆ្វេងមួយទៀតកែងរបស់អាដាឆ្វេងរបស់តាក់លូតកែងរបស់អាដាកែងពីអាដាស្ដាំរបស់តាក់លូតអីយ៉ាស្ដាំរបស់តាក់លូតចាប់ទឹកទី4ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាអូស្ត្រាលីទឹកទី3ជាទឹកប្រៃប្រួត Final Round បាទទឹកទី3ដែលជាទឹកប្រៃប្រួតនេះអូយបាទចូលឆ្វេងរបស់តាក់លូតហោឆ្វេងរបស់តាក់លូតតើទៀតឆ្វេងស្ដាំរបស់តាក់លូតអីយ៉ាជង្គង់របស់អាដាស្ដាមរបស់តាក់លូតស្ដាមរបស់តាក់លូតជួយរបស់តាក់លូតចាប់ជាប់ពីអាដាលោកអញ្ញាកដាជាបៃសិនអូដើរចូលបន្តទៀតហើយជង្គង់របស់អាដាកែងរបស់អាដាទៅហើយជង្គង់របស់អាដា1 2 3បាទលោកអញ្ញាកដាញែកបៃសិនបាទដើរចូលពីអាដាវិញម្ដងវាយឆ្វេងរបស់តាក់លូតអូឆ្វេងរបស់តាក់លូតកែងរបស់អាដាតើទីរជង្គង់របស់អាដាជង្គង់របស់តាក់លូតបាទលោកអញ្ញាកដាជែកបំបែងដើរចូលពីអាដាស្ដាមរបស់តាក់លូតអាដាបោះជង្គង់អូចាប់ទាញចាំមើលអាដាវាយបានមុនជង្គង់របស់អាដាជង្គង់អាដាបាទលោកអញ្ញាកដាជែកបំបែងកន្លែងនេះបាទនៅជ្រុងសង្វៀនអូស្ដាមរបស់តាក់លូតបាទឆ្វេងជង្គង់របស់អាដាជង្គង់មួយនេះដំរីថ្វាយផ្ការបស់តាក់លូតវាយចូលពោះមួយចាក់ជង្គង់របស់អាដាជង្គង់របស់អាដាជង្គង់តាក់លូតបាទលោកអញ្ញាកដាលញែកបំបែងបាទប្រគល់បន្តស្ដាមពីតាក់លូតអាដាបោះជង្គង់
ស្ដាំទីរបស់តាក់លូតជង្គង់របស់អាដាស្វៃឆ្វេងរបស់តាក់លូតឆ្វេងរបស់តាក់លូតអូអាដាដើរចូលចាក់ជង្គង់មួយរបស់អាដាជង្គង់របស់តាក់លូតចាប់កាច់ចាក់ជង្គង់មួយទៀតរបស់អាដាជង្គង់របស់អាដាបាទលោកកញ្ញាក្តាបបែកអូទាត់មួយទៀតរបស់តាក់លូតជង្គង់របស់អាដាជង្គង់របស់អាដាដើរចូលទៀតហើយជង្គង់ទៀតរបស់អាដាជង្គង់របស់អាដាកាច់អូចាក់ជង្គង់របស់អាដាទាញហើយមកកាប់កែងផុតបាត់ស្វែងឆ្វេងរបស់តាក់លូតជង្គង់អាដាបាទលោកកញ្ញាកដាញែកបបៃសិនបាទប្រគល់បន្តស្ដាមរបស់តាក់លូតស្ដាមរបស់អាដាជង្គង់របស់អាដាជង្គង់របស់តាក់លូតជង្គង់របស់អាដាជង្គង់អាដាជង្គង់អាដាជង្គង់តាក់លូតជង្គង់អាដាជង្គង់តាក់លូតចាប់កាច់អត់ដួលទេលោកអាញាកណ្ដាលញែកបបៃដើរទៅទៀតហើយស្ដាមរបស់តាក់លូតជង្គង់របស់អាដាកែងរបស់អាដាកែងរបស់អាដាជង្គង់អាដាជង្គង់អាដាបោកមួយរបស់តាក់លូតបាទមច្ឆាក្រលែងខ្លួនបាញ់មិញអត់ចំគោលដៅវាយស្ដាមរបស់អាដាជង្គង់អាដាជង្គង់អាដាកាច់ពីអាដាអត់ដួលទេឆ្វេងរបស់តាក់លូតកែងរបស់តាក់លូតទាត់ចេញមួយទៀតអូយបាទគ្រប់ក្បាច់គ្រប់ស្ទៀតទឹកទី3 Finish Final Round ចប់ទឹកល្មមអត់ដូចគ្នានេះអូស្ដាមផុតចាក់ជង្គង់របស់អាដាណែនអូឆ្វេងរបស់តាក់លូតតើអីបាទបរិយបោះជង្គង់ម្នាក់វាយលើបាទអាដាចូលចាក់ជង្គង់តាក់លូតវាយលើស្ដាំរបស់តាក់លូតស្ដាំមួយទៀតអូអាដាចាក់ចូលជង្គង់មួយសងកែងរបស់អាដាជង្គង់របស់អាដាចូលឆ្វេងរបស់តាក់លូតបាទកាប់កែងស្ដាំរបស់អាដាជង្គង់របស់អាដាវាយចេញរបស់តាក់លូតនិយាយទៅគឺម្នាក់វាយជង្គង់ម្នាក់វាយដៃខាងលើបាទនេះហេជង្គង់ក៏ដល់ដៃខាងលើក៏ដល់លុយគ្នាប៉ាំងផ្ងាអូផឹងបាទនេះបាទអាដាចាក់ជង្គង់មួយទៀតជង្គង់របស់អាដាកាច់ទាញទម្លាក់ពីអាដាអត់ទៅចូលឆ្វេងរបស់តាក់លូនបាទសូមអរគុណជ័យជំនះបានទៅលើកីឡាករបង្គោះក្រហមលោកអាដាកម្ពុជាខ្ញុំស្រឡាញ់គុំខ្មែរគុំក្បាច់គុំខ្មែរមកពីកម្ពុជាអរគុណអូបាទអរគុណបាទគាត់ថាគាត់ស្រឡាញ់កម្ពុជាគាត់ស្រឡាញ់គុណខ្មែរបងប្អូនបាទគាត់ស្រឡាញ់ពិតមែននេះបាទជប់បាទគាត់ស្រឡាញ់ពិតមែនឥឡូវខ្ញុំជឿឲ្យកាមេរ៉ាចាប់បាទមើលនេះហេនេះប្រដាល់សេរីបាទយ៉ាហោមកទៀតប្រដាល់សេរីលោកគ្រូរបស់ខ្ញុំខ្មែរអឺខ្ញុំមកពីប្រដាល់សេរីអើគ្នាអរគុណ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 តាក់លូតបាទ